បាទទូត្រីទាំងអស់គ្នាថ្ងៃនេះខ្ញុំបានដល់គុំអសីមួយទៀតនៅក្នុងភូមិរលោះឃុំកោះតូចស្រុកទឹកជូរខាកពតខ្ញុំដើរមកមើលមើលដីទេអត់បានមកបំណងមើលអសីទេតែឃើញអសីវានៅក្បែរផ្លូវខ្ញុំចុះមើលលេងទៅហើយអសីនេះគេហៅថានៅអ្នកស្រុកកពតគេហៅថាអសីអែមប៉ុន្តែខ្ញុំធ្លាប់នៅពេលក្មេងៗខ្ញុំគាត់ធ្លាប់កាត់យកដៃវានេះដៃវានេះធ្វើកំភ្លុះលេងធ្វើកំភ្លុះបាញ់លេងគេហៅអាស័យស្រុកចិននៅស្រុកខ្ញុំហើយស្លឹកវានេះប្រហែលជាគេយកវិចនំចាំងស្លឹកវានេះយ៉ាងខ្ញុំស្រុកខ្ញុំគេហៅអាស័យស្រុកចិនហើយនៅស្រុកកពតនេះគេហៅអាស័យអែមអញ្ចឹងខ្ញុំមិនដឹងថាអាស័យអីពិតប្រាកដអីអញ្ចឹងហើយខ្ញុំឃើញអំថៃមួយនេះអាស័យដែលដូចប្អូនម្នាក់នោះគាត់ប្រហាយខ្ញុំលើកមុនអាស័យនេះអាស័យវាទីទូវានៅវាហួសតាមចំហៀងនេះទៅដល់លើនឹងស្រាប់បងប្អូនប្រុសម្នាក់នោះគាត់ធ្លាប់នេះអាស័យនេះអាស័យនេះវាដល់ចុងហ្នឹងវាអោឡោចុងនេះនេះឃើញហ្នឹងហ្នឹងនេះអីដល់ចុងហ្នឹងវាមាននៅរស់ណាស្អីហ្នឹងនៅរស់ណាស្រស់ហ៎អើស្អីហ្នឹងនៅស្រស់ហ្នឹងចុងនោះចុងនេះចុងស្អីហ្នឹងនៅរស់ស្លឹកណាចុងស្អីដែរនេះមិនហ្នឹងនេះចុងនេះនៅរស់ទេអរមួយធំនោះក៏ចឹងដែរសឹកតែកណ្ដាញ់ទៀតមួយធំសឹកកណ្ដាញ់ទៀតបាទហ្នឹងអាស័យហ្នឹងបងប្អូនមានប្អូនម្នាក់នោះក៏ប្រហោះមួយហើយតែអាស័យសាក់សិទ្ធិហ្នឹងឥឡូវខ្ញុំដឹងសាក់សិទ្ធិដូចទេអាស័យហ្នឹងឥឡូវខ្ញុំជួបយកមកជួបមកណាយើងឲ្យនេះហើយនេះទៀតនេះក៏ហៅកណ្ដាញ់អាស័យនេះយើងមើលយើងមើលបងប្អូនគ្នានេះក៏ហៅកណ្ដាញ់អាស័យណាណានេះនៅបើសិននៅម៉ាឡេនៅឥណ្ឌូគឺយកហ្នឹងខ្ញុំឃើញនៅឥណ្ឌូគឺកាប់អាហ្នឹងកណ្ដាញ់នេះនេះកណ្ដាញ់អាស័យនេះកណ្ដាញ់ធំទៀតហ៎អីហ៎ចឹងនេះអាស័យហ្នឹងកណ្ដាញ់ឆ្នាំងវិឆ្នាំងទៅកណ្ដាញ់ពីគល់ទៅកណ្ដាញ់ពីគល់ទៅហ្មងណៃហើយខ្ញុំមើលរោមបើនុបឃើញមានលុបអលួយលួយអស់ហើយឃើញមានលុបអស់អាស័យហ្នឹងវាងាយមានលុបអញ្ចឹងណាអាស័យហ្នឹងខ្ញុំប្រាប់អាស័យហ្នឹងឲ្យពីសេះបើហឹងកណ្ដាញ់វាអាស័យហ្នឹងងាយកណ្ដាញ់នេះអាស័យដែលថាបោហោងដល់ចុងវាប្រឆោតនេះវាអស់ហើយសัตว์បើតាមខ្ញុំយល់សัตว์វាស៊ីពីតូចវាស្អុយពីតូចស្អុយពីតាពាំងទៅដល់ពេលវាធំទៅវាអាចរស់បានវាអត់មានបញ្ហាទេវាស៊ីពីតាពាំងទៅវាអាចរស់បានវាអត់មានរឿងទៅពាក់ព័ន្ធអីនឹងរឿងចម្លែកអីទេបាទអរគុណច្រើនណាហើយយល់កណ្ដាញ់បើសិនកណ្ដាញ់មានកណ្ដាញ់ច្រើនណាស់នោះលឺអរគុណ